ស្តីបងប្អូនកសិករចិញ្ចឹមគោទាំងអស់គ្នាឥឡូវនេះupdate ព័ត៌មានតម្លៃគោយ៉ាងណាទៅហើយបងកសិករម្នាក់នេះគាត់ថាតម្លៃគោហក់ឡើងបន្តិចវិញហើយ ថាគោធ្លាក់ថ្លៃហើយទីផ្សារមានទី1ទី2គោចុះថោកទៅខើយតាមភូមិក៏មិនសូវមានអញ្ចឹងគាត់ពិបាកចិញ្ចឹមពិបាកថែតែបាច់បងឥឡូវគោរៀងហើបថ្លៃដែរហើយហើបតិចតិចដែរហើយតែនៅគាត់តន់មានចិញ្ចឹមឥឡូវគោតាមភូមិក៏អស់ទៀតលែងមានហើយគោឥឡូវនៅឡើងថ្លៃដូចមុនវិញហើយមិនយូរមិនឆាប់ទេ ហើយអាហ្នឹងទីសងលើចិត្តគាត់វាពិបាកទីមួយគាត់ថាគោថោកគាត់ខ្ជិលចិញ្ចឹមទីពីរគាត់បោះបង់ចោលអស់ហើយហើយគាត់ទីពីរគាត់ខ្វះខាតថវិកាអញ្ចឹងគាត់ខ្ជិលចិញ្ចឹមហើយខាតទៀតអញ្ចឹងឥឡូវពិបាកដែរបើតាមកសិកម្មគេអ្នកក្រក្រគេទុំទុំគេមានដីធំគេដាំស្មៅខ្លួនឯងបានអីបានអញ្ចឹងគឺគប់គងចំណីខ្លួនឯងបានអីបានអញ្ចឹងគេដាក់ទៅចំណេញព្រោះតាមគាត់បុរាណបុរាណគាត់ពិបាកថែពិបាកចិញ្ចឹម2 3គាត់ក៏ស្មៅរកអីនិយាយចិញ្ចឹមបើឥឡូវចិញ្ចឹមតាមកសិដ្ឋានគេមានស្មៅគេពុកគងស្មៅគ្រប់គ្រាន់របស់គេទី2គេមានគុំថតវាអត់ទ្រិចអត់អីវាធាត់ទៅរត់ទៅរួញព្រោះគោរបស់យើងខ្មែររបស់យើងគោតលេឲ្យតែសាច់បាទដាក់អីក៏ត្រូវដែរយើងយកមកចិញ្ចឹមដីយើងក៏ត្រូវដែរគោយើងភាគច្រើនគោយើងយកមកតលេគ្រប់កន្លែងចេញគ្រប់ច្រកចូលគ្រប់ច្រកចេញចូលចេញចូលព្រោះឲ្យមើលមេនេះ1ម៉ែត្រ40ជាងកថាហ្នឹងសកោយកមកតលេអស់មេហ្នឹងវាកាត់ឡាយឡាយមួយឈាមឡាយមួយឈាមហ្នឹងវាពួកអាឡាយស៊ីនឡាយមកពីប្រទេសគេមកពីថៃបាបាឡាយអញ្ចឹងមេខ្មែរអញ្ចឹងលាក់កូនមកមួយឈាមពីរឈាមលើកជាងធំជាងនឹងតិចទៀតទៅអាមួយឈាមលើកជាងទូអញ្ចឹងធំពីរឈាមមៀតទៀតវាកើតកូនមួយទៀតមកធ្លាក់មកមួយទៀតមកពីរឈាមអាហ្នឹងបាទឆ្ងាយតិចអត់ដឹងដែរស៊ីសងលើគេដាក់ស៊ីសងលើគេដាក់តាមបាអញ្ចឹងបាដាក់ឡាយស៊ីនស៊ីនហ្នឹងបាគេដាក់5ម៉ាន់5ម៉ាន់ដឹកជាមកចេញខុសគ្នាខាងឆេឥឡូវថ្លឹងគីឡូក៏ត្រូវលក់ឈោក៏ត្រូវដែរគោឥឡូវវាបាច់បន់ឥឡូវអត់មានគោទិញដែរតាមភូមិតាមផ្ទះអស់ហើយតែគោបាទគោឥឡូវក៏ឡើងថ្លៃដែរឥឡូវមេសបក1គីឡូក៏7000គោសាច់ក៏បាន8ជាង83 85អញ្ចឹងតាមគោព្រោះឡើងក1គីឡូ10000ណាបាចាស់ចាស់ភូមិចាប់ពី700គីឡូ700អីហ្នឹងបាន10000ណាបើមុនអត់បានទេមុនស៊ីសងលើយើងអាហ្នឹងស៊ីសងលើយើងបើយើងលក់សបកលក់ឈោលក់គេបើលើងចង់ក្លឹងក្លឹង1គីឡូក៏7000ឬ7000ជាងសបកសាច់យើងលំលំចឹងស្រាប់ហើយ។